សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីតារា Facebook កូនខ្មែរនៅអូស្ត្រាលីជួយក្មេងដោយសារចោប្លន់កំពុងតែល្បីល្បាញនៅលើពិភពលោកវិរៈនារី KKKH អូស្ត្រាលីបានចេញមុខមកជួយក្មេងប្រុស2នាក់ដែលរងគ្រោះដោយសារចោប្លន់យកកាបូបលុយរបស់គេនៅពេលនោះជនរងគ្រោះទាំងពីរបានស្រែកឲ្យគេជួយតែគ្មាននរណាម្នាក់ចេញមុខមកជួយពួកគេទាំង2នាក់ឡើយពេលនោះអ្នកទាំងពីរព្យាយាមស្រែកបន្តទៀតក៏ឮដល់វីរៈនារីកាកាខេអេអូស្ត្រាលីនាងបានចេញមកជួយអ្នកទាំងពីរដោយនាងបានជួយរុំរបួសនឹងហៅឡានពេទ្យព្រមទាំងហៅប៉ូលីសឲ្យជួយដល់អ្នកទាំងពីរនាក់សូមសរសើរដល់បងស្រីកាកាដែលហ៊ានលះបង់ជីវិតមិនខ្លាចស្លាប់ដើម្បីជួយដល់ក្មេងទាំងពីរនាក់ឲ្យរួចផុតពីសេចក្តីស្លាប់ដោយនាងគិតថាប្អូនគេប្អូនយើងនាងត្រូវតែចាញ់ជួយសូមសរសើរចំពោះគំរូល្អរបស់នាងសូមបងប្អូនជួយ share តគ្នាផងខ្មែរយើងអញ្ចឹងចេះជួយគេជួយឯងទោះបីក្នុងស្ថានភាពណាក៏ដោយចាគឺមានប្រិយមិត្តជាច្រើនប្រកាសជាបានស្គាល់ហើយបងស្រីកាកា KH Australia ដែលគាត់ជាតារា Facebook មួយដ៏ល្បីផងដែរគាត់តែងតែបង្ហោះនៅវីដេអូមានបញ្ចេញសាររិះគន់ក៏ដូចជាបញ្ចេញនៅគំនិតផ្ទាល់ខ្លួនរបស់គាត់ទាក់ទងទៅនឹងព័ត៌មានណាមួយដែលគាត់ចង់លើកឡើងហើយបងស្រីគឺជាកូនខ្មែរដែលរស់នៅអូស្ត្រាលីពេលនេះដែរគាត់មានការល្បីខ្លាំងមែនទែននៅក្នុងប្រទេសអូស្ត្រាលីដែលគាត់ចេញមកជួយក្មេងប្រុស2នាក់ដែលត្រូវចោប្លន់ហើយមានរបួសគាត់បានចេញមកហៅឡានពេទ្យក៏ដូចជារុំរបួសឲ្យក្មេងទាំង2នាក់នោះថែមទាំងខលហៅប៉ូលីសឲ្យមកចោះអន្តរាគមន៍ផងដែរបន្ទាប់ពីមានរឿងហេតុនេះកើតឡើងបងស្រីកាកាត្រូវបានប៉ុស្តិ៍ទូរទស្សន៍សម្ភាសន៍គាត់ផ្ទាល់និងលើកសរសើរនៅទឹកចិត្តបងស្រីដែលបានចេញមកជួយនៅជីវិតក្មេងប្រុសទាំងពីរនាក់នោះចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតហើយក៏សូមខន្តីអភ័យទោសពីសំណាក់បងប្អូនទាំងអស់គ្នាផងដែរបើសិនជាការអធិប្បាយក៏ដូចជាការអានរបស់អ្នកខ្ញុំខុសឆ្គងលើសលួសនៅចំណុចត្រង់ណាមួយក៏សូមខន្តីអភ័យទោសចាសូមអរគុណសូមគោរពលា